ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់ខណៈនេះផងដែរអ្នកខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាទស្សនវិភាពថ្ងៃចូលរោងមង្គលសុវិសានិងថូមីស្អាតអស់ទាស់ចានេះល្ងាចថ្ងៃទី28ខែវិច្ឆិកានេះជាថ្ងៃចូលរោងមង្គលរបស់តារាចម្រៀងសុវិសានិងលោកថូមីហើយតើអ្នកគាំទ្រមានពាក្យជូនពរអ្វីខ្លះទៅកាន់ពួកគេបាក្រឡេកមកមើលទស្សនភាពផ្ទាល់ផ្ទាល់នៃពិធីវិញគឺបានបង្ហាញពីការតុបតែងរោងជ័យរបស់សុវិសានិងលោកថូមីលម្អដោយផ្កាស្រស់ចម្រុះពណ៌ជាច្រើនរួមទាំងមានរំលេចនៅភ្លើងពណ៌ភ្លឺចែងចាំងពេញក្នុងរោងពិធីមើលទៅពិតជាដូចឋានសួគ៌ក្រោមមេឃនិងគួរឲ្យរំភើបចំនួនអ្នកទាំងពីរខ្លាំងណាស់ចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូននេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ Channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា